សុំស្វាគមន៍មកកាន់ព័ត៌មានកម្សាន្ត Update Today ពតជាគូអោយសរសើរលំស្រីហានិកាមួយកៅអីសោះលបីដល់អន្តរជាតិជាមួយតកភៀបមួយសម្រាប់ក្រុមបង្វឹកអ្នកនាងពេជ្រសភីដែលបានរៀបពើបចិត្តម្ដងហើយម្ដងទៀតក្រៅពីក្របពេជ្រមួយរូបរបស់អ្នកនាងគឺបៃខនេរីលំស្រីហានិកាបកស្រាយនៅប័ណ្ណជំនាញមួយប័ណ្ណដែលមានចំណងជើងថាក្តាមស្រ ாய் មួយបតុងរបស់បៃខៈនិរិយអ្វីក្រមៃរូបនេះពិតជាត្រូវបានធ្វើឲ្យណានៀងខបបំណងនោះទេហានិកាបានធ្វើលល្អម្ដងហើយម្ដងទៀតដែលអាចធ្វើឲ្យណានៀងពិសិទ្ធជាជាលឺសមត្ថភាពហើយផ្តល់ឱកាសឲ្យនៀងបន្តរហូតដល់វគ្គឡៃសូក្តាមស្រ័យបីរសជាតិនៅក្នុងវគ្គឡៃសូសពដាទី1បានធ្វើឲ្យក៏ក្រើកនៅក្នុងបណ្ដាញសង្គមផ្អើលអស់អ្នកគមត្រូលហើយសរសើរពីសមត្ថភាពពិសេសនៅក្នុងការបកស្រាយបົດជំនឿមួយបົດដែលមានដល់ទៅបីរសជាតិមានទាំងរកផ្អែមនិងបែបប្រែម វាមិនមែនជារឿងងាយស្រួលនោះឡើយនៅក្នុងការច្នៃបទចម្រៀងបែបស្រុកស្រែមីបទនេះអ្វីដែលកាន់តែរំភើបទៀតនោះគឺបទនេះបានល្បីដល់អន្តរជាតិគឺបានផុសនៅក្នុង Channel Best of the Way ដែលចម្រាញ់ដោយបកជនលេចធ្លោទូទាំងពិភពលោកនៅក្នុងនោះក៏មានតស្សិកជនអន្តរជាតិជាច្រើនបានលើកឡើងសរសើរថាបើទោះបីជាមិនអាចស្ដាប់ភាសាខ្មែរបានតែពួកគេពិតជាបានស្ដាប់ដឹងថាបទនេះពីរោះខ្លាំង ទន្ទឹមនឹងភាពលេចធ្លោក៏ពុំបានបိတ်ខានិរិទ្ធតាមម្នាក់អាចធ្វើបាននោះឡើយនោះគឺត្រូវអរគុណដល់ក្រុមបង្កើតនៃនិព្វេសភានិងគ្រូភ្លេងសាន់សវណ្ដិនផងដែរដែលបានកែច្នៃបទជាមៀបបែបស្រុកស្រែមួយបទនេះទៅជារសជាតិថ្មីនិងប្លែកសូមប្រញ្ញត្តពិធីកោវឌជិនដល់លោកីម្នាក់បានស្លាប់បន្ទាប់ពីហាត់ប្រានរួយ លោកលីលីនបានជាពិធីកោដល់ល្បីមួយរូបរបស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ចុងឈៀងប្រទេសចិនត្រូវបានគិរីការនៅលើបណ្ដាញសង្គមថាបានទទួលមរណភាពដោយសារតែជំងឺកាំងបេះដូងស្ថិតនៅក្នុងវ័យ42ឆ្នាំបន្ទាប់ពីលោកហាត់ប្រាណរួញយោងតាមកំណែនៃវ័យបូមួយបានបញ្ជាក់ថាមុនពេលបាត់បង់ជីវិតពិធីកោរូបនេះមានជំងឺផ្ដាសាយធំមិនសូវបានសម្រាកគ្រប់គ្រាន់ទេហើយនៅពេលដែលមានជំងឺលោកបាយជាហាត់ប្រាណចំនួនឱកាសសម្រាកតិចវិញរហូតកាំងបេះដូងស្លាប់ក្រោយពេលត្រឡប់ដអាប់ធា បន្តពីពួកគេទទួលដំណឹងថាលោកបានបាត់បង់ជីវិតអ្នកគ្រប់គ្រងចរាចរណ៍បានផ្ញើសាររំលឹកទុកនិងបង្ហាញអារម្មណ៍សោកស្ដាយដែលបានបាត់បង់ធនធានមនុស្សដែលមានសក្តានុពលនៅក្នុងវិស័យកម្សាន្តគណៈដែលលោកគឺជាបុគ្គលមួយរូបដែលមានសមត្ថភាពមិនត្រឹមតែជាពិធីករលោកថែមទាំងអាចច្រៀងនិងសម្ដែងភាពយន្តបានយ៉ាងល្អ យ៉ាងណាមិញការចាយរំលែកមួយពីអ្នកជំនាញដែលធ្លាប់លើកឡើងថានៅពេលមានជំងឺប្រដាសាយ៥ដាច់ខាតគឺការហាត់ប្រានព្រោះជំងឺក្រពុនប្រដាសាយគឺជាជំងឺប៉ះពាល់ដល់ផ្លូវដង្ហើមនៅពេលលំហាត់ប្រានអាចធ្វើឲ្យសុខភាពថមថយយ៉ាងអក្រក់បំផុតជាពិសេសគឺប្រចាំទៅនឹងការឆ្លងមេរោគហើយវិធីដែលប្រសើរនឹងឆាប់ធូរស្បើយគឺពេលប្រដាសាយត្រូវទៅទូទាត់ទៀងទាត់និងសម្រះឲ្យបានគ្រប់គ្រាន់សនៈយន្តនោមផ្ល័យជន់ពីការ គូអាចចាប់អារម្មណ៍រ៉ូបូតថ្មីមួយប្រភេទទៀតហើយដែលមានលក្ខណៈដូចទៅនឹងសត្វសណោបពិតៗហើយមានសមត្ថភាពពិសេសនោះគឺអាចនោមផ្លូវជន់ពីការភ្នែក មានចឹង៤ថែមទាំងអាចមើលឃើញអំពីសពក្រុមជ្រុងជ្រោយហើយនាំផ្លូវជុនពីការភ្នេកប្រកបដោយទំនុកចិត្តលោកដេវីលផ្លូសាដែលតំណាងឲ្យក្រុមហ៊ុនអភិវឌ្ឍស័ក្តិសណក់យុនបាននាំផ្លូវមកពីវិជាស្ថានបច្ចេកវិទ្យានៃសាកលវិទ្យាល័យស្រាវជ្រាវសាធារណៈអេត Zurich នៅក្នុងទីក្រុង Zurich ប្រទេសស្ពីសលោកបានបញ្ជាក់ថាបន្តពីអភិវឌ្ឍរួចរាល់ហើយនឹងកំពុងតែសាកល្បងទៅលើសមត្ថភាពសណក់យុននាំផ្លូវជាពិសេសគឺឧបករណ៍ចាប់សញ្ញាដើម្បីធានាសវត្ថិភាពជុនពីការភ្នេកឲ្យកាន់តែប្រសើរ លោកដេវីតបានបន្តថាការប្រាស្រ័យសណ្ឋពិតដើម្បីនាំផ្លូវជំនីការអាចនឹងប៉ះពាល់ដល់សាធរណជនដែលមិនអាចចូលចិត្តសាសនាហើយទីតាំងសាធរណៈខ្លះក៏មិនអនុញ្ញាតចំពោះសាសនាដែរដូច្នេះសណ្ឋពិតជំនុំផ្លូវគឺជាជំរើសមួយដ៏ល្អបំផុតសម្រាប់ជំនីការភ្នែកនីពេលអនាគតសូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update to day